ជំរាបសួរពួកខ្ញុំមកពីក្រុង KP 2415បងខ្ញុំឈ្មោះរតចន្ទសកលកណិកាខ្ញុំឈ្មោះថៃលីសាខ្ញុំឈ្មោះលីសៀហួយខ្ញុំឈ្មោះយ៉ងសារ៉ាពួកខ្ញុំពិតជាមានសេចក្តីសោមនស្សរីករាយខ្លាំងមែនតើថ្ងៃនេះពួកខ្ញុំបានឈានមកដល់វគ្គប្រឹក្សារបស់ក្រុមចុងក្រោយនេះប្រធានបទរបស់ពួកខ្ញុំនិយាយអំពីការវាតម្លៃនៃការប្រើប្រាស់ផ្នែកយោជាថ្នាក់បង្កការជាជោគជ័យនៅក្នុងចំណោមប្រជាជននៅស្រុកពីរខេត្តព្រៃវែងចំពោះគោលបំណងនៃការស្រាវជ្រាវនេះដែរគឺពួកខ្ញុំមានគោលបំណងធំៗពីរដែលទី1គឺដើម្បីកំណត់នៃអត្រាប្រេបឡង់នៃការប្រើប្រាស់ផ្លែញោទៅលើការបង្កការឈឺចាប់នៅក្នុងចំណោមប្រជាជននៅក្នុងស្រុករៀងខេត្តព្រៃវែងហើយគោលបំណងទី2គឺដើម្បីវាតម្លៃទៅលើប្រសិទ្ធភាពនៃការយកឃើញរបស់ផ្លែញោទៅលើការបន្ថយការឈឺចាប់ប្រាក់ថ្នាក់ញ៉ាំដែលយើងនឹងទទួលបានពីការគ្រប់គ្រងជាទីណាំផ្លែមួយមានពីរចំណុចធំទី1គឺការជាសហការជាមួយធ្វើការងារជាក្រុមទី2យើងជាបោះស្រាយបញ្ហារួមគ្នាការផ្លាស់ប្តូរគំនិតគ្នាទៅវិញទៅមកហើយចំណុចទី2គឺការចេះយល់ដឹងច្រើនអំពីការសរសេរអត្ថបទវិទ្យាសាស្ត្រក្រៅពីនេះគឺយើងចូលរួមការងារជួយសហគមន៍ផងដែរពួកខ្ញុំសូមរាយការណ៍ចំណាំពងមកថាពួកខ្ញុំនឹងខិតខំប្រឹងប្រែងអំពីសមត្ថភាពដើម្បីដណ្ដើមទៅពានរង្វាន់ជាលទ្ធីនៅថ្ងៃទី18ខែធ្នូឆ្នាំ2024នៅ ICKCC សង្ឃឹមថាអ្នកទាំងអស់គ្នានឹងមកចូលរួមទាំងអស់គ្នាណាបាយបាយ